នេះគឺជាឡានអត់ម៉ាស៊ីនបាទដែលបងប្អូនតែងតែសួរថាបងឡាននេះមួយឆ្នាំបងពុនប្រមាណបាទហើយសម្រាប់ឡាននេះដែរបងប្អូនបាទមួយឆ្នាំបងប្អូនចំណាយលើការបងពុនផ្លូវគឺ150,000 រៀលបាទគឺ150,000 រៀលលុយខ្មែរបាទហើយសម្រាប់ការសាកថ្មក៏ដូចជាការចំណាយផ្សេងផ្សេងបាទអរដូចថាវាជាប្រភេទឡានអគ្គិសនីអត់មានម៉ាស៊ីនបាទអញ្ចឹងអត់ចាំបាច់ចំណាយទៅលើការ maintenance បដូរប្រេងម៉ាស៊ីនអីញញ៉ៃទេបងប្អូនបាទហើយសម្រាប់ថាមពលអាគុយរបស់វាគឺ88គីឡូវ៉ាត់ម៉ោងបាទបងប្អូនបាទដូចថាវាជាប្រភេទ Kia EV5Well version 730គីឡូបាទយើងជិះជាក់ស្ដែងបាន600គីឡូអីដែរបាទយើងដកម៉ាស៊ីនត្រជាក់100គីឡូចោលបាទហើយសម្រាប់ការសាក់ថ្មនៅផ្ទះបងប្អូនក៏មានចំណល់ច្រើនដូចគ្នាបាទក៏សួរថាការសាក់ថ្មនៅផ្ទះចំណាយភ្លើងអស់ប្រមាណគីឡូបាទគិតចលុយអស់ប្រមាណប្រើរយៈពេលប្រមាណបាទការសាក់ថ្មនៅផ្ទះបើសិនជាបងប្អូនប្រើឆ្នាំងសាក់7គីឡូវ៉ាត់បាទបងប្អូនចំណាយពេលវេលាពី8ទៅ10ម៉ោងបាទ full charge ពី0ទៅ 100% បាទហើយពី0ទៅ 100% ហ្នឹងបងប្អូនចំណាយភ្លើងអស់ប្រហែលជា80គីឡូបាទ80គីឡូបងប្អូនគុណជាមួយនឹងភ្លើងរត់បាទ730បងប្អូនចំណាយអស់ថាយើងថាឲ្យច្រើនទៅថា70,000ចុះបាទ70,000ចុះបងប្អូនចំណាយ70,000រៀលលុយខ្មែរបងប្អូនអាចបើកបោះបានដល់ទៅ600គីឡូបាទហើយចំណាយ600គីឡូបើសិនជាបងប្អូនប្រើប្រាស់ក្នុងក្រុងបាទជាទូទៅឡានរបស់ខ្ញុំគឺខ្ញុំសាកមួយអាទិត្យខ្ញុំសាកម្ដងបាទតែឡានរបស់ខ្ញុំគឺស្ពេច530ទេបងប្អូនមិនមែន720ណាបងប្អូនបាទមួយអាទិត្យសាកថ្មម្ដងបើសិនជាបងប្អូនខ្លះគាត់គ្រាន់តែជិះមកធ្វើការតិចតួចបាទត្រឡប់ទៅផ្ទះវិញយកកូនជូនកូនទៅរៀនទៅផ្សារតិចតួចខ្លះកន្លះខែទើបសាក់ថ្មម្ដងបាទអញ្ចឹងការប្រើប្រាស់ក្នុងក្រុងគឺសំចៃមែនតើហើយមកដល់ពេលនេះក៏មានបងប្អូនច្រើនហើយគាត់ concern ទៅលើការសាក់ថ្មការជិះឆ្ងាយឆ្ងាយបាទបងប្អូនបាទសម្រាប់ឡាន long range បែបនេះការជិះឆ្ងាយគឺអត់មានអីត្រូវបារម្ភទេបាទជិះទៅដល់ណាក៏បានដែរបាទមណ្ឌលគិរីរតនគិរីក៏ចេះស្ទឹងត្រែងស្វាយរៀងអីហ្នឹងគឺទៅដល់ទាំងអស់បាទឲ្យតែបងប្អូនសាក់ថ្មមកពេញហើយបងប្អូនសិក្សាពីចម្ងាយបាទពីផ្ទះបងប្អូនទៅហ្នឹងប្រមាណគីឡូហើយតាមផ្លូវមាន fast charge អត់បើសិនជាបងប្អូនទៅចិត្តចិត្តទេទៅហើយមកវិញបាទសល់ថ្មទៀតបាទសម្រាប់ប្រភេទនេះបាទហើយបងប្អូនខ្លះទៀតគាត់មានការបារម្ភទៅលើ spare part បាទបងប្អូនបាទមិនថាប្រភេទឡានគៀមិនថាអាកេសនីផ្សេងមិនថាឡានថ្មីណាទេបងប្អូនមកឲ្យតែប្រភេទឡានចេញឆ្នាំថ្មីថ្មីបាទ023 24 25គឺសុទ្ធតែគ្រឿងប្រឡាស់ប្របាក់ដូចគ្នាបាទអត់មានមកទឹកលក់ទេបងប្អូនបាទតោះតាកំងបាទមិនថាឡានក្រុមហ៊ុនមិនថាឡានឌីលឺអីទេបាទដោយសារឡានចេញឆ្នាំថ្មីថ្មីប៉ុន្តែដោយសារពួកនេះគឺខ្ញុំកំងផ្ទាល់ពីខាងចិនបាទអញ្ចឹងយើងមាន spare part ពីខាងចិនកំងតាមអាទិត្យបានទេបងប្អូនបាទកន្លងមកមានភ្ញៀវគាត់ជិះទៅមានបញ្ហាបាទចង្គៀងស្ទប់អីចឹងទៅគឺយើងធ្វើការ order ឲ្យគាត់បានបាទហើយទៅលើជាងក៏ដូចគ្នាបាទសម្រាប់បច្ចុប្បន្នគឺមានជាងហើយបងប្អូនមកជាងដែលគាត់ជំនាញជួសជុលទៅលើឡានអគ្គិសនីបាទគឺអត់ខ្វះទេបងប្អូនបាទអញ្ចឹងទៅលើបញ្ហាស្ពែផាទៅលើជាងហ្នឹងគឺបងប្អូនមិនបាច់បារម្ភទេអញ្ចឹងនេះគឺជាឡានអគ្គិសនីដែលខ្ញុំដាក់លក់ទេបងប្អូនបាទបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បាទចង់បានមួយគ្រឿងយកទៅប្រើឬក៏បងប្អូនអត់តន់ដាក់ចិត្តហ៊ានជិះទេបងប្អូនចង់ជិះសាកល្បងសិនបាទបងប្អូនអាចតាក់ទងមកខ្ញុំបានបាទអាចមកសាកនៅក្រាស់ខ្ញុំផ្ទាល់បានបាទអរគុណបងប្អូនបាទ